ៃគីគេល្អឬអន់តែបើតើបងសន់មុនអូនច្បឹងជីសុំហើយពេលនេះបាត់ដុំនឹងអូនឈឹងគ្មានលឺសុំលេងឆ្លងឆ្លើយយ៉ាងមិនហើយបើត្រានត្រាយបងបើនឹងតែតែចាំមើលលោកចង់នឹងពីដុំនឹងស្ងប់តើអូនសុំយ៉ាងណាចង់នឹងពីសង្សារថ្មីស្រីចង់ព្រឿទាំងជីវ៉ាពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លាំងទេបងវិញនឹងអូននឹងឡើងទៅទាំងនេះហើយចង់ឲ្យវេលាត្រឡប់ណាចង់សូមអោបូនជាលើកចុងក្រោយតែគ្មានអូនទាំងឡើយសូមបីត្រឹមតែគិតថាជួបគុំនឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបអូនត្រូវកោវិញក៏លែបងបងឲ្យគ្រប់យ៉ាងសុំបីជីវិតសុំត្រឹមអូនមកចិនឲ្យបងថាដូចមុនចង់ឲ្យវេលាត្រឡប់ណ
ែគ្មានអោកាំងឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជុំអូនវិញបងលែងគិតអូនត្រូវការវិញក៏លែងបងបងអើយគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនមកជិតអូនបងថាដូចមុនសូមត្រឹមអូនមកជិតអូនបងថាដូចមុន